ាត់មានបញ្ហាសុខភាពទីមួយគាត់ធ្លាក់ឈាមច្រើនខ្លាំងធ្វើឲ្យគាត់បាត់បង់គ្រាប់ឈាមតែគាត់ខ្សោយអស់កម្លាំងអត់មានសមត្ថភាពក្នុងការបំពេញការងារគ្រប់គ្រាន់ទេបាត់នៅការផ្ចង់អារម្មណ៍ហើយប្រសិទ្ធភាពការងាររបស់គាត់ធ្លាក់ចុះហើយប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃរបស់គាត់ទៀតសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទគ្លីនិកឯកទេសជំនាញផ្នែកសម្ភពនិងរោគស្ត្រីគុណភាពខ្ពស់សេវាកម្មល្អតម្លៃសមរម្យទីតាំងច្រកចូលមណ្ឌលសុខភាពស្ទឹងមានជ័យចម្ងាយ20ម៉ែត្រទំនាក់ទំនងមកកាន់លេខទូរស័ព្ទ085 568 926និង016 568 926ចាសសូមអនុញ្ញាតគោរពជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែតាមដានកម្មវិធីសុខភាពស្ត្រីនិងសុខភាពរបស់ទូរទស្សន៍ CNG TV Cambodia ចាសវិញមកជួបគ្នាសាជាថ្មីជួបជាមួយនឹងមានខ្ញុំវិជ្ជរាជាអ្នកសម្របសម្រួលកម្មវិធីក្នុងថ្ងៃនេះផងដែរហើយមុននឹងជិះចូលទៅដល់ប្រធានបទរបស់យើងនឹងខ្ញុំក៏សូមអរគុណទៅដល់ដៃគូសហការផលិតមាន My Cut Film My Cut Film ផ្ដល់ជូននូវសេវាថតរូបនិងផលិតវីដេអូគ្រប់ប្រភេទអរគុណទៅដល់មន្ទីរសម្រាប់ព្យាបាលនិងសម្ភពឯកទេសចាស់ដែលមានទីតាំងចូលតាមច្រកមណ្ឌលសុខភាពស្ទឹងមានជ័យក្រៅរបងសាលាបឋមសិក្សាស្ទឹងមានជ័យចាស់ខណៈពេលនេះយើងសូមជួបជាមួយនឹងវិជ្ជមិត្តដូចតទៅចាស់អ្នកសួរអ្នកសួរចាខ្ញុំមានប្រជាប្រធានបទមួយដើម្បីចង់ជំរាបជូនអ្នកគ្រូតតងជាមួយនឹងសំណួរចាពីប្រិយមិត្តរបស់យើងណាអ្នកគ្រូចាគាត់មានសំណួរតតងជាមួយនឹងថាតើការធ្លាក់ឈាមរដូវដែលច្រើនខុសពីធម្មតាហ្នឹងជាទូទៅបណ្ដាលមកពីកត្តាអ្វីដែរតតងជាមួយនឹងបញ្ហានៃឈាមរដូវដែលកើតឡើងមកច្រើនខុសពីធម្មតាហ្នឹងអាហ្នឹងវាមានបញ្ហាច្រើនណាចាទី1គឺការបញ្ចេញមេជីវិតញីឬមួយក៏ពងក៏ពេញមេជីវិតញីរបស់ស្ត្រីហ្នឹងគាត់បញ្ចេញអរម៉ូនអត់ល្អគាត់មានជំងឺ PCOS ឬមួយក៏ពេកខ្លះគាត់មិនមែនមានជំងឺ PCOS ហ្នឹងទេគាត់ទៅជាមានការបញ្ចេញអរម៉ូនហ្នឹងអត់ត្រូវគេហៅថា ovary dysfunction មួយទៀតគឺគាត់មានជំងឺ adenomyosis គឺការស្ទាប់រដូវហ្នឹងវាទៅដាំចូលក្នុងសាច់ដុំសបូនចាចាមួយទៀតគឺសរសៃឈាមសន្ទប់រដូវរបស់គាត់ហ្នឹងគៀកជាមួយនឹងសន្ទប់រដូវពេលដាច់សន្ទប់រដូវដាច់សរសៃឈាមភ្លាក់ឈាមមកហ្មងមាន uterine polyp ការដែលមានរឹសដូងស្បូនទៅលើសន្ទប់រដូវណាមហារីកមាត់ស្បូនក៏ធ្លាក់ឈាមរដូវច្រើនចាចាមហារីកសន្ទប់រដូវក៏ធ្លាក់ឈាមរដូវច្រើនអ្នកដែលមាន PID គេហៅថា pelvic inflammatory disease ការរលាកអាងតាគៀកវាគាត់ធ្លាប់មានប្រវត្តិធ្លាក់សច្រើនញឹកញាប់ញឹកញាប់ញឹកយូរយូរវាអលៀកនៅក្នុងអាងតាគៀកទៅធ្វើឲ្យគាត់ធ្លាក់ឈាមរដូវច្រើនដែរហើយអ្នកដែលគាត់មានដុំស្បូនគេហៅថា fibroid អាហ្នឹងក៏គាត់មានការធ្លាក់ឈាមរដូវហ្នឹងគឺមកច្រើនច្រើនផងដែរចាំឃើញថាបើយើងនិយាយពីកត្តាហ្នឹងអាចនិយាយថាបើយើងនិយាយពីការមកគេថាឈាមរដូវហ្នឹងច្រើនខុសពីធម្មតាខ្ញុំជឿថាស្ត្រីក៏ដូចប្រកាសជាធ្លាប់លឺក៏ដូចជាធ្លាប់ជួបហើយក៏ប៉ុន្តែបើសួរថាពីកត្តាដែលបណ្ដាលឲ្យស្ត្រីនឹងគាត់ជួបប្រទះនៅបញ្ហាការថាហូរឈាមរដូវច្រើនខុសធម្មតាមកពីកត្តាអីខ្លះខ្ញុំជឿថាបងបងខ្លះក៏ទទួលបានជ្រាបដឹងបងបងខ្លះក៏គាត់នៅមិនទាន់បានទទួលជ្រាបដឹងជាងដល់តែក្នុងសប្ដាហ៍នេះយើងលើកយកនៅប្រធានបទនេះដើម្បីចែកជូនទៅដល់បងបងស្ត្រីមានការប្រុងប្រយ័ត្នក៏ដូចជាមានការសង្កេតចាតទៅជាមួយនឹងឈាមរដូវអញ្ចឹងអ្នកគ្រូ
បើខ្ញុំចង់ជំរាបសួរអ្នកថាថាតើឈាមរដូវរបៀបណាដែលមកគេថាមកច្រើនខុសធម្មតាដើម្បីឲ្យបងបងព្រោះធម្មតាពេលកំឡុងពេលមករដូវមានអ្នកខ្លះគាត់មកច្រើនអ្នកខ្លះក៏មកតិចតិចគាត់គិតថាអូមកច្រើនហ្នឹងវាជារឿងធម្មតាហើយល្អខ្ញុំជឿខ្ញុំធ្លាប់ឮបងបងស្ត្រីគាត់និយាយហ្នឹងគឺចាអញ្ចឹងខ្ញុំចង់ឲ្យជំរាបសួរអ្នកថាតើការក្នុងកំឡុងពេលមកឈាមរដូវហ្នឹងថាតើឈាមរដូវច្រើនកម្រិតណាដែលយើងចាត់ទុកថាវាជាឈាមរដូវដែលខុសពីធម្មតាជាងឈាមរដូវធម្មតាគឺមានចន្លោះពី3ទៅ6ថ្ងៃចា៎ដែលនៅក្នុងរយៈពេលហ្នឹងពេលដែលចាប់ផ្ដើមរដូវដំបូងថ្ងៃទី1នៃការមករដូវមកតិចតិចសិនក្រោយមកបានមកវិញមកភ្ជុំបានថ្ងៃទី3ឬទី2ទី3បានមករៀងច្រើនចា៎ណាហើយបានវាធ្លាក់មកបន្តិចម្ដងតិចម្ដងពណ៌នៃឈាមរដូវត្រូវតែក្រហមកម្ៅល្អល្អអញ្ចឹងឈាមរដូវហ្នឹងគឺមានបរិមាណរបស់វាត្រឹមតែពី3ទៅ4ស្រភាក្នុងមួយថ្ងៃចាអត់ធន់ខ្លាំងឯងអញ្ចឹងសម្រាប់អ្នកដែលគាត់មានឈាមរដូវមិនធម្មតានោះគឺរយៈពេលនៃការមករដូវរបស់គាត់លើស7ថ្ងៃហើយនៅក្នុងមួយថ្ងៃមួយថ្ងៃគាត់បដូរសម្លៃអនាម័យលើសពី5សម្លៃអនាម័យក្នុងមួយថ្ងៃខ្ញុំនិយាយពីសម្លៃអនាម័យសូហ្វីពេលយប់ប្រហែល35ចាឬមួយក៏មួយទៀតក្នុងរយៈពេល2ទៅ3ម៉ោងទៅតែដាក់សម្លៃនឹងសោះ2ម៉ោងក្រោយជូកចាអាហ្នឹងក៏ជាការធ្លាក់ឈាមរដូវដែរចាគេថាចំពោះកំណត់សម្គាល់ដោយនៃក្រុមបច្ចេកជនចឹងថាបើសិនជាករណីមកធម្មតាចន្លោះពី3ថ្ងៃទៅ5 6ថ្ងៃគឺបានថាឈាមរដូវរបស់មនុស្សស្រីហ្នឹងគឺអស់ហើយចាក៏ប៉ុន្តែដល់ឡាយបើសិនជាស្ត្រីដែលគាត់កែថាមកនៅឈាមរដូវខុសពីធម្មតាបានថាក្នុងចន្លោះពី3ថ្ងៃអាចលោតទៅដល់10ថ្ងៃលើពេលដែលលើពី7ថ្ងៃបានហៅថាហូរឈាមចាចាជាការកំណត់សម្គាល់ក៏ដូចជាក្នុងកំឡុងពេលមករដូវឬក៏អាលើអញ្ចឹងថាយើងអាចធ្វើការរង្វាស់ដោយខ្លួនឯងបានចំពោះបងប្អូនស្ត្រីខ្ញុំជឿថាគាត់ប្រកាសជាយល់ច្បាស់ហើយតើតើជាមួយនឹងការប្រាប់ប្រាស់នៅសម្លេងណាមៃអញ្ចឹងបើសិនជាយើងសង្កេតដោយខ្លួនឯងថាតើយើងចង់ដឹងថាតើការមករដូវរបស់យើងត្រឹមត្រូវឬក៏មិនថាខុសប្រក្រតីធំចរិតណាយើងត្រូវតែធ្វើការកំណត់សម្គាល់ដោយខ្លួនឯងព្រោះក្នុងកំឡុងពេលមករដូវបើយើងនិយាយពីកត្តាបងប្អូនស្ត្រីដែលគាត់ទៅតែពេញវ័យណាអាចចន្លោះរៀងយូរហើយប៉ុន្តែចំពោះបងប្អូនស្ត្រីដែលគាត់មានអាយុរៀងច្រើនទៅក៏ចន្លោះនៅការមករដូវរបស់គាត់នោះរៀងតិចថ្ងៃចាដើម្បីឲ្យយើងត្រូវកំណត់សម្គាល់ខ្លួនឯងយើងគួរតែមានប្រពៃតតងជាមួយនឹងការកំណត់សម្គាល់ដោយខ្លួនឯងផងដែរចា៎ខ្ញុំចង់ជម្រាបសួរនៅមួយទៀតថាបើសិនជាករណីបងបងខ្លះដែលគាត់អត់សូវបានចាប់អារម្មណ៍ពួកពេលខ្លះគាត់គិតថាគាត់អត់សូវបានទៀងទាត់នៅក្នុងកម្រិតរដូវរបស់គាត់ណាគ្រូចា៎អញ្ចឹងបើពេលខ្លះគាត់អាចយឺតពេលនៅក្នុងការមកពិនិត្យសុខភាពក្នុងកំឡុងពេលបានន័យថាគាត់មកជារដូវខុសពីធម្មតាតើថាគាត់អាចជួបប្រទះនូវបញ្ហាសុខភាពស្ត្រីដូចនេះខ្លះដែរចា៎ជាក់ស្ដែងទៅសម្រាប់បងប្អូនស្ត្រីដែលគាត់មានបញ្ហាធ្លាក់ឈាមរដូវហើយគាត់យឺតពេលនៅក្នុងការមកបណ្ឌិតណាចាអញ្ចឹងគាត់មានបញ្ហាសុខភាពទីមួយគាត់ធ្លាក់ឈាមច្រើនខ្លាំងទោះឲ្យគាត់បាត់បង់គ្រាប់ឈាមតែគាត់ខ្សោយអស់កម្លាំងអត់មានសមត្ថភាពក្នុងការបំពេញការងារគ្រប់គ្រាន់ទេបាត់នៅការផ្ចង់អារម្មណ៍ហើយប្រសិទ្ធភាពការងាររបស់គាត់ធ្លាក់ចុះហើយប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃរបស់គាត់ទៀតចាគាត់ប្រឈមនឹងការដាក់ឈាមបើធ្លាក់ឈាមច្រើនពេកអ្វីដែលសំខាន់នោះបើសិនជាគាត់មូលហេតុនៃការធ្លាក់ឈាមរដូវច្រើនរបស់គាត់បង្កដោយសារមហារីកមាត់ស្បូនមហារីកសន្ទប់រដូវអានឹងធ្ងន់បើវាបង្កដោយសារតែរឿងបញ្ហាអរម៉ូនអីតិចតួចវាមិនវិវត្តអីធ្ងន់ធ្ងរទេចុះបើវាមានមហារីកវាវិវត្តទៅជាដំណាក់កាលធ្ងន់ចា៎នឹងយើងមិនយឺតពេលចា៎ចា៎អញ្ចឹងយកល្អក
គួរតែមកឲ្យទាន់ពេលវេលាវិញចំពោះការកណៈដែលបងប្អូនស្ត្រីគាត់រៀងមានការយឺតយ៉ាវនៅក្នុងការមកពិនិត្យសុខភាពចា៎ហើយបើយើងនិយាយងាយស្ដាប់តែម្ដងគួរតែមកពិនិត្យសុខភាពជាប្រចាំហ្មងតើដើម្បីឲ្យយើងតាមដានសុខភាពជាប្រចាំព្រោះយើងដឹងហើយថាសុខភាពស្ត្រីគេហៅថាភាពសំញាំនៃសុខភាពនោះវាមានច្រើនចា៎ចំពោះប្រភេទជំងឺក៏រៀងស្មុគស្មាញចា៎អញ្ចឹងហើយបានជាយើងលើកទឹកចិត្តទៅដល់បងប្អូនស្ត្រីគាត់គួរតែមានការតាមដានសុខភាពរបស់ពួកគាត់ហ្នឹងធ្វើម៉េចឲ្យបានការជាប្រចាំណាគ្រូចាយ៉ាងហោចណា6ខែយើងត្រូវការមកពិនិត្យការសុខភាពស្បូនម្ដងអីចឹងទៅដើម្បីឲ្យយើងដឹងថាតើការមករដូវឬក៏សុខភាពស្បូនរបស់យើងនឹងទទួលបាននៅសុខភាពល្អដែរឬទេកុំឲ្យយើងជួបតែនៅបញ្ហាដល់កត្តាណាមួយក៏ដែរមានសញ្ញាបញ្ញាប្រពែចាកុំទុកចឹងគ្រូបើយើងនិយាយពីការព្យាបាលវិញថាតើការព្យាបាលចំពោះការគេថាមករដូវខុសប្រក្រតីនេះយើងអាចទៅធ្វើការព្យាបាលបានដែរឬទេឬមួយក៏ការព្យាបាលនោះអាស្រ័យទៅលើប្រភេទជំងឺដែលបង្កឲ្យមានប្រភេទនៅជំងឺផងដែរការព្យាបាលហ្នឹងគឺដូចបងបាននិយាយអញ្ចឹងអាស្រ័យទៅតាមប្រភេទជំងឺអញ្ចឹងហើយទើបទៀមទីឲ្យបងប្អូនអញ្ជើញមកយើងពិនិត្យមើលរកមើលមូលហេតុអញ្ចឹងមូលហេតុនៃការឈាមរដូវច្រើនដូចខ្ញុំបានជម្រាបពីក្បាលវីដេអូដំបូងមានឡើង8ហ៎យើងមើលសិនតើគាត់ជាប្រភេទជំងឺមួយណាហើយយើងព្យាបាលតាមនឹងព្យាបាលតាមនឹងមានដូចជាបើគាត់មានបញ្ហាអរម៉ូនយើងព្យាបាលដោយពពុះអរម៉ូនចាចាបើគាត់មានបញ្ហាដុំស្បូនយើងមិនត្រូវអ្នកខ្លះអាចឈានរហូតដល់ការវះកាត់ទៅដុំនឹងចាញ់ឬមកក៏ចាក់ថ្នាំបង្រួមដុំនឹងបើសិនជាគាត់មានបញ្ហាទៅលើមហារីកមាត់ស្បូនជារឿងផ្សេងទៀតការព្យាបាលនឹងប្រែប្រួលទៅតាមជំងឺចាចាព្រោះថាចំពោះការព្យាបាលវិញយើងមានការព្យាបាលទៅតាមប្រភេទជំងឺនីមួយមួយប៉ុន្តែខ្ញុំលើកទៅចិត្តថាយ៉ាងហោចណាស់ក៏យើងត្រូវតែមកពិនិត្យសុខភាពជាប្រចាំជៀសវាងយើងគេថាការពារមុនណាមិនបាច់ចង់ព្យាបាលទេយើងធ្វើការការពារខ្លួនយើងជាមុនចាដើម្បីកុំឲ្យជួបប្រទះនៅបញ្ហាតកតាទាំងអស់ហ្នឹងហើយព្រោះដូចអ្នកគ្រូបានលើកឡើងអញ្ចឹងពីខាងដើមអញ្ចឹងថាប្រភេទជំងឺមានដល់ទៅ7 8អញ្ចឹងហើយយើងអត់ដឹងថាតើពេលដែលមានសញ្ញាហ្នឹងកើតឡើងទៅយើងស្ថិតនៅក្នុងប្រភេទជំងឺមួយណាបើមិនជិតស្ថិតនៅក្នុងប្រភេទជំងឺដែលវាអត់គេហៅថាប្រភេទជំងឺធម្មតាចាអត់ធ្ងន់ធ្ងរយើងអាចធ្វើការព្យាបាលទៅតាមហ្នឹងបានន័យថាក៏សុខចិត្តនៅក្នុងការព្យាបាលដែរចាយ៉ាងហោចណាមិនមែនជាប្រភេទជំងឺធ្ងន់ធ្ងរក៏ប៉ុន្តែដល់ឡាយចាបើមិនជាយើងមកយឺតហើយស្ថិតនៅក្នុងប្រភេទជំងឺដែលកាចសាហាវដូចជាជំងឺមហារីកមាត់ស្បូនអីទៅត្រូវទៀមទាឲ្យមានការព្យាបាលខ្ពស់ចំណាយពេលវេលាចំណាយដល់ថវិកាទៀតហើយពេលខ្លះបើមិនជាយកមកតាន់ពេលវេលាអាចពិនិត្យឃើញភ្លាមៗព្យាបាលជាមកជាចាក៏ប៉ុន្តែបើមិនជាយឺតនៅក្នុងការមកពិនិត្យបបាក់នៅក្នុងការព្យាបាលចំណាយទាំងថវិកាហើយក៏ចំណាយទាំងពេលវេលាផងដែរចានេះហើយគឺជាការលើកទឹកចិត្តទៅដល់បងប្អូនស្ត្រីចាដូចជានៅក្នុងជើងគាត់តែងតែធ្វើការលើកទឹកចិត្តទៅដល់បងប្អូនស្ត្រីឲ្យមានការមកពិនិត្យសុខភាពជាប្រចាំដើម្បីជៀសវាងជួបនៅប្រភេទគេថាកត្តាប្រភេទជំងឺណាមួយដែលធ្វើឲ្យយើងមាននៅបញ្ហាសុខភាពជាប្រចាំគេថាសុខភាពប្រចាំកាយណានៅក្នុងចាជាចុងក្រោយតើអ្នកគ្រូមានអនុសាសន៍អ្វីដើម្បីចែកជូនទៅដល់បងប្អូនស្ត្រីចាតទៅជាមួយនឹងការមកឈាមរដូវកុសធម្មតានេះផងដែរចាជាចុងក្រោយខ្ញុំមានអនុសាសន៍ចង់ឲ្យបងប្អូនទាំងអស់គ្នាទី1គឺត្រូវតែរៀនស្គាល់រាប់នៅវត្តរដូវខ្លួនឯងណាវត្តរដូវខ្លួនឯងជាប្រភេទរដូវដូចម្ដេចមានការធ្លាក់ឈាមរដូវអត់ចាទី2គឺត្រូវតែឆែកសុខភាពឲ្យបានទៀងទាត់រៀងរាល់មួយឆ្នាំម្ដងចាក្នុងការរករោគនៅកោសិកាមហារីកមាត់ស្បូនជំងឺស្ទាបរដូវជំងឺដុំស្បូនគីដៃស្បូនជាដើមចាករណីបើសិនជាវាមានបញ្ហាទៅលើការធ្លាក់ឈាមរដូវច្រើនខុសធម្មតាសូមបងប្អូនអញ្ជើញមកពិនិត្យជាមួយនឹងវេជ្ជបណ្ឌិតដើម្បីឲ្យគេបានធ្វើការធ្វើរោគវិនិច្ឆ័យឲ្យបានលឿនបើជាជំងឺស្រាលក៏យើងព្យាបាលល្អចំណាយថវិកាតិចចំណាយពេលវេលាតិចហ្នឹងហើយកុំទុកវាឲ្យយូរណាហ្នឹងហើយចា
ហើយអញ្ចឹងក៏សូមចែករំលែកនៅអាសានិងចំណេះដឹងមួយនឹងទៅកាន់បងស្រីប្អូនស្រីក្មួយមីងមាណាអ្នកម្ដាយរបស់យើងដើម្បីឲ្យគាត់មានការយកចិត្តទុកដាក់លើសុខភាពរបស់ពួកគាត់ផងដែរចាចាចាគេថាចំពោះអនុសាសន៍នេះគឺពិតជាមានអត្ថន័យហើយពិតជាមានគេថាការលើកទឹកចិត្តទៅដល់បងប្អូនស្ត្រីចាតទៅជាមួយនឹងការពិនិត្យសុខភាពជាប្រចាំក៏ដូចជាការការពារខ្លួនពីជំងឺផ្សេងៗផងដែរហើយគឺថាពេលលើរបស់យើងក៏ខិតដល់ទីបញ្ចប់ខ្ញុំក៏សូមអរគុណចាទៅដល់ចំណិតដែលបានចំណាយពេលវេលាដើម្បីចូលរួមចាជាមួយនឹងកម្មវិធីរបស់ទូរទស្សន៍ CNG TV Cambodia ចាហើយមុននឹងជញ្ជូនទៅដល់ទីបញ្ចប់ខ្ញុំក៏សូមអរគុណតដល់ដៃគូសហការផលិតមាន MyCut Film MyCut Film ផ្ដល់ជូននូវសេវាថតរូបនិងផលិតវីដេអូគ្រប់ប្រភេទអរគុណតដល់មន្ត្រីសម្រាប់ជាបាននិងសម្ភពឯកទេសចាគណៈពេលនេះខ្ញុំនៅវិជ្ជាក៏សូមអរគុណសូមគោរពលីសហការផលិតដោយ MyCut Film ផ្ដល់ជូនសេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទគ្លីនិកឯកទេសជំនាញផ្នែកសម្ភពនិងរោគស្ត្រីគុណភាពខ្ពស់សេវាកម្មល្អតម្លៃសមរម្យទីតាំងច្រកចូលមណ្ឌលសុខភាពស្ទឹងមានជ័យចម្ងាយ20ម៉ែត្រទំនាក់ទំនងមកកាន់លេខទូរស័ព្ទ085 568 926និង016 568 926ដើម្បីងាយស្រួលក្នុងការតាមដានទស្សនារាល់វីដេអូថ្មីៗសូមចុច Like Facebook Page Telegram និង Subscribe YouTube Channel CNG TV Cambodia